ជំរាបសួរម្ដងទៀតបាទក្រុមអ្នកវិភាគថាជំនួយរបស់ចិននៅតែមានផលវិបាកអវិជ្ជមានក្នុងរយៈពេលកាលប្រមាណឆ្នាំថ្មីនេះកម្ពុជាកាន់តែងាកខ្លាំងឡើងចេញពីជំនួយនិងការវិនិយោគពីប្រទេសលោកខាងលិចខណៈលក្ខខណ្ឌសិទ្ធិមនុស្សកាន់តែធ្លាក់ចុះហើយបែរទៅរកជំនួយខ្លាំងឡើងពីប្រទេសចិនដែលមិនមានការភ្ជាប់លក្ខខណ្ឌក្នុងរយៈពេល4ខែចុងក្រោយនេះរដ្ឋាភិបាលកម្ពុជាបានចាប់ឃុំខ្លួនមេដឹកនាំគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងពីបទក្បត់ជាតិហើយបានរំលាយគណៈបកសង្គ្រោះជាតិក្រោមការចោទប្រកាន់ពីបទប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលនិងបានបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការក្រៅរដ្ឋាភិបាលដែលរិះគន់រដ្ឋាភិបាលខណៈមានការថ្កោលទោសកាន់តែខ្លាំងឡើងពីសហគមន៍អន្តរជាតិជាការឆ្លើយតបរបស់សហរដ្ឋអាមេរិកនិងសហគមន៍សហភាពអឺរ៉ុបបានកាត់ផ្តាច់ជំនួយចំពោះស្ថាប័នរៀបចំការបោះឆ្នោតរបស់កម្ពុជាហើយអាមេរិកបានបដិញ្ញាហាម5ព្រឹត្តិការណ៍ទៅលើមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់ប៉ុន្តែចិនបានសម្ដែងនូវការគាំទ្រចំពោះកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាដើម្បីការពារស្ថិរភាពនយោបាយនិងបានប្រកាសផ្តល់ជំនួយផ្ទាល់ខ្លួនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាក់ផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្ដែងក្តីរីករាយថាចិននឹងបំពេញចន្លោះប្រហោងដែលអាមេរិកដកចេញនិងបានចំអកទៅអាមេរិកថាប្រទេសមហាអំណាចលោកខាងលិចភ័យខ្លាចចិនយកអាសនៈរបស់ខ្លួនទោះយ៉ាងណាក្តីក្រុមអ្នកវិភាគបានថ្លែងថាជំនួយរបស់ចិននៅតែអាចមានផលវិបាកអវិជ្ជមានហើយប្រជាពលរដ្ឋមួយចំនួនក៏យល់ឃើញដូចនេះដែរគណៈមន្ត្រីរដ្ឋាភិបាលនិងពាណិជ្ជករចិនមួយចំនួនកំពុងទទួលបានអត្ថប្រយោជន៍ពីការបែរទៅរកចិននេះនាយករដ្ឋមន្ត្រីចិនលោកលីខេឈៀងបានមកទស្សនកិច្ចកម្ពុជារួមជាមួយនឹងមេដឹកនាំតំបន់ទន្លេមេគង្គដទៃទៀតនាសប្តាហ៍នេះហើយមេដឹកនាំទាំងអស់បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងដើម្បីខ្លាយថាកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងនឹងផ្ដល់ឲ្យចិននៅការអភិវឌ្ឍទំនប់វារីអគ្គិសនីគ្មានដែនកំណត់ទៅតាមបណ្ដោយទន្លេខណៈចិនបំព្រមចូលរួមនៅក្នុងគណៈកម្មការទន្លេមេគង្គឯករាជ្យលោកបណ្ឌិត Bill Lawrence នៅក្នុងអត្ថបទរបស់លោកដែលមានចំណងជើងថាគេដំណើរខ្មៅងងឹតនៃការជំរុញរបស់ចិនសម្រាប់ធនធានសកលដែលបោះពុម្ពដោយសាលា Yale នៃការសិក្សាអំពីរុក្ខប្រមាញ់និងបរិស្ថានបានសរសេរថាខ្ញុំមិនដែលឃើញប្រទេសមួយដែលមានផលប៉ះពាល់លើសលប់ទៅលើផែនដីដូចជាចិនឥឡូវនេះទេលោក Roland គឺជាអ្នកអេកូឡូស៊ីជនជាតិអូស្ត្រាលីនិងជាអ្នកមានកិត្តិយសខ្ពស់នៅសាកលវិទ្យាល័យ James Cook ក្រុមអ្នកស្រាវជ្រាវរបស់លោកគឺមានភាពសកម្មនៅក្នុងប្រទេសចំនួន20នៅអាស៊ីអាមេរិកឡាទីននិងអាហ្វ្រិកដែលជាអាជីវកម្មចិននិងអ្នកវិនិយោគចិនកំពុងបង្កការខូចខាតយ៉ាងខ្លាំងចំពោះបរិស្ថាននៅក្នុងប្រទេសទាំងនោះលោកបានថ្លែងមកកាន់ភ្នំពេញប៉ុស្តិ៍តាមអ៊ីមែលកាលពីម្សិលមិញថាអ្វីដែលខ្ញុំបានឃើញផ្ទាល់ភ្នែកបានធ្វើឲ្យខ្ញុំភ័យខ្លាចយ៉ាងខ្លាំងលោក Rowan បានសរសេរនៅក្នុងអត្ថបទមួយកាលពីខែមីនាថាការអភិវឌ្ឍជាតិពិតណាស់ត្រូវការសហហេដ្ឋារចនាសម្ព័ន្ធប្រសើរឡើងហើយការវិនិយោគរបស់ចិនកំពុងទទួលបានអត្ថប្រយោជន៍យ៉ាងច្រើននៅក្នុងប្រទេសមួយចំនួនជាអកុសលក្រុមហ៊ុនចិននិងវិនិយោគិនចិន
កំរធ្វើឲ្យមានភាពជឿនលឿនខ្លាំងចំពោះការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមអភិបាលកិច្ចប្រសើរឡើងនិងចីរភាពបរិស្ថានដែលនឹងជំរុញឲ្យមានដំណើរការប្រកបដោយស្ថិរភាពនិងរយៈពេលវែងក្នុងការអភិវឌ្ឍសេដ្ឋកិច្ចលោក Lawrence បានប្រាប់ភ្នំពេញប៉ុស្តិ៍ថាឆ្ងាយពីការនាំយកឱកាសនិងទ្រព្យសម្បត្តិទៅឲ្យប្រជាជនមូលដ្ឋានគម្រោងអភិវឌ្ឍរបស់ចិនមានគោលបំណងរក្សាទ្រព្យសម្បត្តិនៅក្នុងសហគមន៍ចិនលោកសរសេរតាមអ៊ីមែលថាពាណិជ្ជករចិនមានបំណងភាគច្រើនគិតពីប្រយោជន៍ផ្ទាល់ខ្លួនខ្លាំងរស់នៅនិងធ្វើការជាមួយគ្នាហើយភាគច្រើនបំផុតជួលបុគ្គលិកជនជាតិខ្លួនឯងពីមុនពេលពួកគេជួលប្រជាពលរដ្ឋមូលដ្ឋានលោកបានបន្ថែមថាតាមបទពិសោធន៍របស់ខ្ញុំពាណិជ្ជករជនជាតិចិនជាច្រើនមានលក្ខណៈកក្លឿនច្រងេងចងាងនិងសូកប៉ាន់មន្ត្រីសាធារណៈដើម្បីឲ្យពួកគេអាចទទួលបានលទ្ធផលទូលំទូលាយចំពោះដីរ៉ែឈើប្រេងនិងឧស្ម័ននិងធនធានដទៃទៀតហើយជាញឹកញាប់ធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋមូលដ្ឋាននិងជាតិលោក Lawrence បានទទួលស្គាល់ថាចិនមិនត្រឹមតែកេងប្រវ័ញ្ចទៅលើបរិស្ថានទេប៉ុន្តែប្រទេសនេះកេងប្រវ័ញ្ចច្រើនជាងប្រទេសដទៃអត្ថបទនេះបានសរសេរទីថាគ្មានប្រទេសណាធ្លាប់ផ្លាស់ប្ដូរផែនដីយ៉ាងលឿនខ្លាំងក្នុងទ្រង់ទ្រាយធំបែបនេះទេចន្លោះពីឆ្នាំ2006និង2008ទំនប់វារីអគ្គិសនីកំចាយគឺជាគម្រោងវិនិយោគបរទេសធំបំផុតរបស់កម្ពុជានេះបើតាមរបាយការណ៍របស់មូលដ្ឋាន Heritage Bowl គម្រោងនេះត្រូវបានដឹកនាំដោយ Sino Hydro ដែលជាក្រុមហ៊ុនកម្មសិទ្ធិរបស់រដ្ឋចិននៅក្នុងឆ្នាំ2006អតីតនាយករដ្ឋមន្ត្រីចិនលោកវេងឈឹមបូបានសន្យាផ្ដល់ជំនួយ$600 លានដល់កម្ពុជាបើតាមរបាយការណ៍នេះបានឲ្យដឹងថាស្ទើរពាក់កណ្ដាលនៃកញ្ចប់ជំនួយនេះគឺគាំទ្រការអភិវឌ្ឍទំនប់វារីអគ្គិសនីកំចាយហើយជំនួយដែលនៅសល់ដទៃទៀតគឺសម្រាប់ការសាងសង់ស្ពាននិងការិយាល័យរដ្ឋាភិបាលឯកសារនេះកត់សម្គាល់ថាអង្គការសង្គមស៊ីវិលបានព្រមានថាអភិវឌ្ឍទំនប់វារីអគ្គិសនីរបស់កម្ពុជាអាចបណ្ដេញប្រជាពលរដ្ឋរាប់ពាន់នាក់ចេញពីលំនៅឋាននិងការខូចខាតធ្ងន់ធ្ងរដល់បរិស្ថានក្តីបារម្ភស្រដៀងគ្នានេះដែលត្រូវបានលើកឡើងពាក់ព័ន្ធនឹងការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ដែលទើបសម្ពោធដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីខែកញ្ញាទំនប់វារីអគ្គិសនីស្ទឹងត្រែងត្រូវបានសាងសង់ឡើងដោយក្រុមហ៊ុន Hydro Lanchang ដែលជាក្រុមហ៊ុនកម្មសិទ្ធិរបស់រដ្ឋចិននិងបានលើកឡើងអំពីក្តីបារម្ភពីការខូចខាតមិនអាចជួសជុលបានចំពោះផលប៉ះពាល់ទន្លេសាបនិងចិញ្ចឹមប្រជាពលរដ្ឋរាប់លាននាក់លោក Alejandro Constantis Davidson ដែលជាសកម្មជនបរិស្ថានដែលត្រូវបាននិរទេសតាមបញ្ជារបស់លោកហ៊ុនសែនបានថ្លែងថារដ្ឋាភិបាលកម្ពុជាធ្វើការជាចំហជាមួយក្រុមហ៊ុនធំនៅក្នុងវិស័យដូចជាវិស័យធម្មពលសំណង់និងរ៉ែលោកថ្លែងនៅក្នុងសារមួយកាលពីម្សិលមិញថាវាជាការផ្ដល់អាទិភាពចំពោះជំនួយពីចិនចំនួនលុយដ៏ច្រើនទាំងនេះយើងកំពុងនិយាយអំពីវានៅទីនេះហើយភាគច្រើនបំផុតជាគម្រោងធំដូចជាទំនប់វារីអគ្គិសនីសម្បទានដីសេដ្ឋកិច្ចនិងរ៉ែលោកកាសេលេសបានពន្យល់ថាក្រុមហ៊ុនចិនដែលមិនមានតម្លាភាពនិងគណនេយ្យភាពទាំងនេះអាចមានឥទ្ធិពលទៅលើតុលាការកម្ពុជានគរបាលនិងថែមទាំងកងកម្លាំងប្រដាប់អាវុធក្នុងការបង្ក្រាបការតវ៉ានិងបញ្ហាផ្លូវច្បាប់ណាមួយលោកបានបន្ថែមទៀតថា
ការប្រើស្ថាប័នរដ្ឋទាំងនេះនឹងមានផលអវិជ្ជមានគណៈមន្ត្រីរដ្ឋាភិបាលទទួលបានអត្ថប្រយោជន៍លោកបានពន្យល់ផងដែរថាក្រុមហ៊ុនកម្ពុជាជាច្រើនដែលមានកិច្ចសន្យាជួយគម្រោងរបស់ចិនគឺជាកម្មសិទ្ធិឬជាប់ពាក់ព័ន្ធជាមួយមន្ត្រីរដ្ឋាភិបាលលោកអះអាងថាក្រុមហ៊ុនដែលមានលក្ខណៈផ្ដាច់មុខលើការចែកចាយអគ្គិសនីចេញពីទំនប់នោះគឺស្ថិតនៅក្រោមឆ័ត្ររបស់ក្រុមហ៊ុនភាគីមិច Cateris ក៏បានចង្អុលនៅក្រុមហ៊ុន Union Development Group នៅកោះកុងជាឧទាហរណ៍មួយទៀតនៃការអភិវឌ្ឍរបស់ចិនដែលមានលក្ខណៈកេងប្រវ័ញ្ចក្រុមហ៊ុនដែលជាសកម្មសិទ្ធិរបស់ចិននេះត្រូវបានផ្ដល់នៅការជួយរយៈពេល99ឆ្នាំទៅលើចំនួន 45,000 ហិកតានៅក្នុងឧទ្យានជាតិបទុមសាគរក្រុមហ៊ុន UDG គ្រោងសាងសង់រមណីយដ្ឋាននៅមាត់សមុទ្រនិងប្រលានយន្តហោះអន្តរជាតិផងដែរដែលចំណាយអស់ទឹកប្រាក់ 3.8 លានដុល្លារហើយបណ្ដេញប្រជាពលរដ្ឋរាប់ពាន់គ្រួសារនៅក្នុងស្រុកចំនួន2ក្រុមហ៊ុន UDG ក៏ត្រូវបានចោទប្រកាន់ផងដែរថាបានកាប់ឈើខុសច្បាប់នៅក្នុងតំបន់នោះនិងមិនគោរពទៅតាមកញ្ចប់សំណងដែលបានសន្យាដែលត្រូវផ្ដល់ឲ្យប្រជាពលរដ្ឋដែលត្រូវបានបណ្ដេញចេញលោក Brand Eller ជាអ្នកជំនាញម្នាក់ស្ដីពីទំនាក់ទំនងសេដ្ឋកិច្ចរបស់ចិនជាមួយនឹងតំបន់អាស៊ីអាគ្នេយ៍និងជានាយកនៃកម្មវិធីអាស៊ីអាគ្នេយ៍របស់វិទ្យាស្ថាន Stimson បានថ្លែងថាជំនួយរបស់ចិនបណ្ដាលឲ្យមានការខូចខាតទាំងរយៈពេលខ្លីនិងទាំងរយៈពេលវែងទោះបីយ៉ាងណាក្តីលោកសៅសុភាពអ្នកនាំពាក្យក្រសួងបរិស្ថានបានច្រានចោលការលើកឡើងដែលថាជំនួយរបស់ចិនមានលក្ខណៈគ្រោះថ្នាក់និងអះអាងថាបទបញ្ជាបរិស្ថានក្នុងប្រទេសកម្ពុជាមានលក្ខណៈរឹងមាំលោកថ្លែងកាលពីម្សិលមិញថាខ្ញុំមិនរើសអើងនឹងការវិនិយោគរបស់ចិនទេរាល់ការវិនិយោគនិងការអភិវឌ្ឍទាំងអស់ត្រូវតែគោរពទៅតាមបទបញ្ញត្តិរបស់ប្រទេសដំណើរស្ថានទូតចិនមិនអាចតាក់ទង